នៅតែរក្សាកំណត់ត្រាមិនដែលចាញ់ដោះដែរអ្នកគាំទ្រជាង 2,000 នាក់បើពិតជាមិនធម្មតាកីឡាករទាំងអស់ពិតជារីករាយក្រោយពីស្មើជាមួយក្រុមគិតថាជាឧបសគ្គដ៏ធំនៅក្នុងការប្រជែងជើងឯងណាបាទតែទីបំផុតធ្វើបានសម្រេចហើយបាទគឺឈ្នះបង្កេតបាទនៅក្រៅដីបាទសម្រាប់ប្រខាន់រាជស្វាយរៀងបាទលើកីឡាករកងអាដាលមកជុំគ្នាដើម្បីអរគុណទៅដល់អ្នកគ្រប់គ្រងបាទអ្នកគ្រប់គ្រងដែលបានមកទស្សនាផ្ទាល់ក៏ដូចជាអ្នកគ្រប់គ្រងដែលកំពុងតាមដានទស្សនានៅតាមគេហដ្ឋានគាត់ថានៅប្រខាន់រាជមានអ្នកគ្រប់គ្រងច្រើននៅស្វាយរៀងអញ្ចឹងជួនកាលបងប្អូនខ្លះគាត់បានមកគាត់មើលតាមបាទគាត់មើលតាមទូរទស្សន៍អញ្ចឹងទៅបាទគាត់អរគុណបាទពីចម្ងាយបាទទៅដល់អ្នកគ្រប់គ្រងជាទីស្រឡាញ់នៃក្រុមទាំងពីរបាទលោកស្រីនាងកញ្ញាជាទីមេត្រីឃើញហើយបាទនេះបាទទិដ្ឋភាពរួមក្រោយចប់ការប្រកួតបាទដែលកីឡាករបាទកំពុងតែគេហៅថាស្វាគមន៍គ្នាមុនពេលដែលបញ្ចប់ក្រោយពេលដែលបញ្ចប់ការប្រកួតនេះបាទលោកស្រីនាងកញ្ញាជាទីមេត្រីមុនជម្រាបលាឥឡូវយើងទៅទស្សនារូបភាព highlight បាទនេះជាទិដ្ឋភាពចេញពីទីលានបាល់ទាត់ក្លឹបបឹងកេត Cambodia បាទ Airway បាទនៅពីមុខអ្នកគ្រប់គ្រងជាង 2,000 នាក់បាទសម្រាប់ការប្រកួតនេះបង្កេតម្ចាស់ផ្ទះឯកសណ្ឋានពណ៌សព្រះខណ្ឌរាជភញូឯកសណ្ឋានពណ៌ក្រហមការប្រកួតលេងនៅម៉ោង 3:30 នាទីក្រោមការដឹកនាំរបស់លោកខូនវិរៈការប្រកួតចាប់ផ្ដើមបានភ្លាមភ្លាមឱកាសរបស់ព្រះខណ្ឌរាជស្វាយរៀងសុទ្ធមកជើងចេញពីកីឡាករព្រីវ៉ាត់បញ្ជូនបាល់ពីជីសុងក៏ប៉ុន្តែបាល់នេះគឺក្បែរបង្គោលតែបន្តិចទេបាទអត់ចំគោលដៅទេបាទអត់ចំគោលដៅទេបាទឱកាសជាឱកាសបន្តទៅវិញដែររបស់សារ៉ូស៊ីបហើយកីឡាករជូលៀសុទ្ធបញ្ចូលទី2ចម្ងាយឲ្យបង្កេតនាំមុខនៅនាទីទី30គ្រាប់បាល់ដែលនឹកស្មានមិនដល់ហើយអ្នកចាំទីអាំសវណ្ណរតមិនបានចាប់ផ្លឹកដិតដល់បាទទីបំផុតគ្រាប់បាល់នេះគឺជាគ្រាប់នាំមុខក្រោយពីលេងបានប្រមាណតែ30នាទីតែប៉ុណ្ណោះបាទនេះគឺជូលៀសបាទអូបូសដែលគេសុទ្ធបញ្ចូលទីបាទហើយភាពរីករាយរបស់ក្រុមម្ចាស់ផ្ទះក៏បានផុតរលត់ទៅវិញក្រោយលេងបានជាង2នាទីកីឡាករព្រីវ៉ាត់ក៏សុទ្ធបញ្ចូលទីតាមស្មើឲ្យព្រះខណ្ឌរាជស្វាយរៀងបាទ2-1ទល់នឹង1នៅនាទីទី32ហើយទស្សនារូបភាពឡើងវិញកន្លែងដែលកັບ1-2ពីទេសសម្បត្តិហើយគេក៏សុទ្ធបញ្ចូលទីបានសម្រេចឲ្យក្រុមរបស់គេបាទការប្រកួតនេះពិតជាជក់ចិត្តបាទពិតជាល្អមើលមែនទែនចាប់តង់ទី1ក្រុមទាំង2ស្មើគ្នា1ទល់នឹង1បាទការប្រកួតនៅតង់ទី2បាទចាប់ផ្ដើមបាទជាមួយនឹងក្របបាល់បាទ1-1តដែលទេហើយចាប់ផ្ដើមលេងភ្លាមភ្លាមប្រខណ្ឌរាជស្វាយរៀងដាក់សម្ពីតសុកសំណាងសុបសំណាងកាត់បាល់ចេញទៅមានការទាត់បាល់មួយជើងពីព្រីវ៉ាត់ក៏ប៉ុន្តែបាទជួយបានបន្តបន្ទាប់ហើយជីសុងក៏កាប់លោតកាប់មួយប៉ុន្តែបាល់នេះមិនចំគោលដៅទេលើរំលងរបស់ទីបន្តិចបាទនេះរូបភាពរបស់ជីសុងដែលបានបាទកាប់កន្លាប់ខ្លួនបាទសុទ្ធប៉ុន្តែធ្វើឲ្យបានសម្រេចមកជើងចេញពី Campbell បន្តទៀតបាទច្រានអាញាកដាពីនៃបាទកីឡាករហុងផេងបាទច្រានបាទកីឡាករព្រីវ៉ាត់ហើយអាញាកដាក៏ឲ្យកាតលឿងទៅហុងផេងឱកាសនេះហើយកីឡាករដូចចូលនេនសុធិរតក៏បានសុទ្ធបញ្ចូលទីគ្រប់នាំមុខវិញឲ្យក្រុមភ្ញៀវព្រះខណ្ឌរាជនាំមុខ2-1នៅនាទីទី64ទស្សនារូបភាពឡើងវិញកន្លែងដែលនេនសុធិរតកីឡាករដូចចូលសុទ្ធបញ្ចូលទីយូអាឡិចសង់បានត្រឹមតែបាទឈរមើលទេបាទអត់អាចជួយអីបាននោះទេបាទលោកសីនិងកញ្ញាជាទីមេត្រីឱកាសរបស់បឹងកេតបានដាក់សម្ពាធវិញក្រោយពីគូប្រកួតនាំមុខ2-1មកជើងចេញពី Personal ក៏ប៉ុន្តែបាល់នេះក៏ចំគោលដៅដែរគឺរំលងរបស់ទីបន្តិចតែប៉ុណ្ណោះបាទនេះទស្សនារូបភាព Personal បាទកឹបទាត់ជើងស្ដាំតែម្ដង
តែការដាក់សម្ពីទៅវិញទៅមកទៀងសងខាងធ្វើអត់បានសម្រេចនោះទេបានត្រឹមតែចប់ការប្រកួត90នាទីក្រុមទាំងពីរស្មើគ្នាប្រខាននេះស្វាយនេះឈ្នះ 2-1 បាទនេះគឺស្ថិតិនៃការប្រកួតឃើញថាបាល់ទាត់ចេញពីជ្រុង13ដងការគ្រប់គ្រងបាល់បើបលិនគ្នាល្អណាស់ 50% ម្នាក់បាល់ចំគោលដៅបាទគឺប្រខានរេខ3បាទបង្កេតប្រខានរេខ5បង្កេត3ចំណែកឯខុសគោលដៅបង្កេត8ប្រខានរេខ5កំហុសបាទបូកចូលគ្នាទៅ27បាទប្រខានរេខមានតែ12ទេឯបង្កេត13 offside 2ដងបង្កេតចំណែកឯកាតលឿងបាទគឺច្រើនមែនតើនៅថ្ងៃនេះ9កាតបង្កេត3ប្រខានរេខ6បាទលោកស្រីនិងកញ្ញាជាទីមេត្រីបាទនេះជាលទ្ធផលគូផ្សេងទៀតបាទនេះគឺជាលទ្ធផលរួមថ្ងៃនេះគឺបង្កេតបាទបរាជ័យក្រោមធ្វើជើងប្រខានរេខស្វារៀង 2-1 យុវជនជាតិបាទទីបាទបរាជ័យធ្ងន់បាទធ្ងន់ធ្ងរតែម្ដងក្រោមធ្វើជើងវិសាខា 7-0 ល្ងាចនេះគឺការប្រកួត2ផ្សេងទៀតម៉ោង6ដំណើរគ្នាភ្នំពេញក្រោនស្វាគមន៍សូទីឡូនៅកីឡដ្ឋាន OSN របស់ខ្លួន BTV ផ្សាយផ្ទាល់ប្រកួតនេះហើយម៉ោង6ល្ងាចក្រសួងការបរទេសនិងគរីវងសុកសានជ័យផ្សាយផ្ទាល់នៅលើទំព័រ YouTube CNCC បាទលោកស្រីនាងកញ្ញាជាទីមេត្រីបាទនេះគឺជាតារាងពិន្ទុបណ្ដោះអាសន្នក្រោយពីបញ្ចប់សប្ដាហ៍ទី21របស់ក្រុម4បាទផ្សេងដែលដំណើរការមុននេះប្រកាសរីស្វារៀងឡើងដាច់បាទពីវិសាខាបាទ8ពិន្ទុដដែល Nagaworld រងចាំអូតស្អែកចឹងវិសាខារំកិលឡើងលេខ2បណ្ដោះអាសន្នបង្កេតនៅឈរលេខ4ដដែលមាន41ពិន្ទុក្នុងដៃលោកស្រីនាងកញ្ញាជាទីមេត្រីចំពោះការផ្សាយផ្ទាល់នេះក្រុមការងារក៏ដូចជាការថាតិបាយសូមអធិស្ឋានចំពោះកំហុសឆ្គងដែលកើតឡើងដោយចេតនាត្រង់ប្រការណាមួយយើងខ្ញុំសូមអរគុណចំពោះការចំណាយពេលតាមដានទស្សនារបស់លោកអ្នកសូមពេលវេលាសម្រាប់បន្តិចសិននឹងត្រឡប់មកជួបគ្នានៅគូក្រោយគឺជំនួបរវាងភ្នំពេញក្រោននិងក្រុមបាល់ទាត់សូទីឡូអង្គរ